រៀបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅថ្ងៃនេះគឺខ្ញុំចង់បង្ហាញអំពីការប្រើប្រាស់នៃពាក្យ yotel និងពាក្យ etel បាទដោយដែលបងប្អូនទាំងអស់គ្នាបានដឹងហើយថាពាក្យទាំងពីរនេះគឺវាមាននៅអត្ថន័យដូចគ្នាបាទដែលពាក្យទាំងពីរនេះគឺបង្ហាញពីចំនួនតូចមួយនិងកម្រិតដ៏ទាបមួយបាទដែល yotel គឺជាគុណកិរិយាសព្ទ adverb និង etel គឺជាពាក្យរង្វាស់នៃចំនួន numeral measure word បាទជាដំបូងខ្ញុំបង្ហាញពី yotel បាទ yotel គឺអាចត្រូវបានប្រើដើម្បីបញ្ជាក់ន័យឲ្យគុណនាមនិងកិរិយាសព្ទបាទហើយជាធម្មតាវាប្រើដើម្បីបញ្ចេញនៅភាពមិនយល់ព្រមឬក៏អអន់ចិត្តរបស់អ្នកនិយាយបាទគឺមានន័យថានៅពេលដែលយើងប្រើពាក្យ yotel នេះគឺយើងចង់បង្ហាញពីអារម្មណ៍មួយដែលជាអារម្មណ៍អវិជ្ជមានបាទឧទាហរណ៍ទី1គឺ yotel បញ្ជាក់ន័យឲ្យគុណនាមគឺមានទម្រង់ yotel បូកជាមួយនឹង adjective បាទឧទាហរណ៍គឺ Chakawan thi yotel nan មានន័យថាសំណួរនេះលំបាកបន្តិចសម្រាប់ប្រយោគនេះគឺជាប្រយោគមួយដែលយើងបង្ហាញពីអារម្មណ៍មួយដែលជាអារម្មណ៍អវិជ្ជមានដោយសារតែយើងបានគិតថាសំណួរនេះគឺមានការរំបាកសម្រាប់យើងបាទសម្រាប់ឧទាហរណ៍ទី2គឺជាឧទាហរណ៍ដែលបង្ហាញពី yotel គឺបញ្ជាក់ន័យឲ្យកិរិយាសព្ទបាទដែលមានទម្រង់ yotel បូកជាមួយនឹង verb បាទឧទាហរណ៍គឺថា yotel hai pa គឺមានន័យថានាងខ្លាចបន្តិចសម្រាប់ប្រយោគនេះគឺដូចគ្នាដែរគឺជាប្រយោគមួយដែលយើងនិយាយដោយក្នុងន័យមួយជាន័យអវិជ្ជមានដោយសារតែនាងមាននៅការភ័យខ្លាចក្នុងការធ្វើអ្វីមួយអីចឹងទៅបាទឧទាហរណ៍ទី3គឺថា yotel cao sinh yotel phèo liang មានន័យថានាងមានអារម្មណ៍សប្បាយចិត្តបន្តិចបន្តួចស្រស់ស្អាតតិចតិចសម្រាប់ប្រយោគនេះគឺយើងមិនអាចនិយាយបានទេណាបងប្អូនដោយសារតែពាក្យ yotel នេះគឺយើងមិនអាចប្រើដើម្បីបញ្ចេញអារម្មណ៍វិជ្ជមានបាននោះទេគឺមានន័យថានៅពេលដែលយើងប្រើពាក្យ yotel នេះគឺយើងចង់បង្ហាញពីអារម្មណ៍មួយដែលជាអារម្មណ៍អវិជ្ជមានគឺចង់បង្ហាញពីភាពមិនយល់ព្រមឬក៏ការអអន់ចិត្តរបស់អ្នកនិយាយបាទចំពោះពាក្យ etel វិញគឺ etel គឺជាធម្មតាត្រូវបានប្រើដើម្បីបញ្ជាក់ន័យឲ្យនាមហើយវាត្រូវបានដាក់នៅបន្ទាប់គុណនាមដើម្បីបង្ហាញនៅលទ្ធផលនៃការប្រៀបធៀបគ្នាបាទតោះបងប្អូនទៅមើលឧទាហរណ៍ទី1គឺ etel បញ្ជាក់ន័យឲ្យនាមដែលមានទម្រង់ verb បូកជាមួយនឹង etel បូកជាមួយនឹង noun បាទឧទាហរណ៍គឺថា每天晚上喝一点红酒មានន័យថាគាត់ជារៀងរាល់យប់ផឹកស្រាក្រហមបន្តិចបន្តួចសម្រាប់ប្រយោគនេះគឺ etel បញ្ជាក់ន័យឲ្យនាមគឺបញ្ជាក់ន័យឲ្យស្រាក្រហមបាទឧទាហរណ៍ទី2គឺ etel នៅបន្ទាប់គុណនាមដើម្បីបង្ហាញនៅលទ្ធផលនៃការប្រៀបធៀបគ្នាបាទដែលមានទម្រង់ adjective បូកជាមួយនឹង etel ឧទាហរណ៍គឺ哥ពីទីទីកោ etel មានន័យថាបងប្រុសខ្ពស់ជាងប្អូនប្រុសបន្តិចសម្រាប់ប្រយោគនេះគឺជាការប្រៀបធៀបគ្នាបាទហើយគុណនាមបូកជាមួយនឹង etel ក៏អាចត្រូវបានប្រើជាសេចក្តីស្នើសុំឬក៏ការណែនាំផងដែរបាទឧទាហរណ៍គឺហួយចាលុសងសែលស៊ីន etel មានន័យថាតាមផ្លូវមកផ្ទះវិញប្រុងប្រយ័ត្នបន្តិចសម្រាប់ប្រយោគនេះគឺអាចជាសេចក្តីស្នើសុំមួយបាទសម្រាប់ឧទាហរណ៍ទី2គឺឈើខៃតយោតែលខុយម៉ាន់អ៊ីតែលមានន័យថាឡានបើកលឿនពេកហើយយឺតបន្តិចទៅសម្រាប់ប្រយោគនេះគឺអាចជាការណែនាំមួយបាទសរុបសេចក្តីមកគឺនៅពេលដែលយើងប្រើគុណនាមជាមួយនឹង etel គឺយើងក៏អាចប្រើជាសេចក្តីស្នើសុំឬក៏ការណែនាំជាលក្ខណៈបែបនេះបានដែរបាទហើយសម្រាប់ចុងបញ្ចប់នៃវីដេអូនេះខ្ញុំសង្ឃឹមថាវីដេអូនេះនឹងមានជាប្រយោជន៍សម្រាប់បងប្អូនដែលកំពុងតែរៀនភាសាចិនហើយបងប្អូនសូមជួយ Subscribe នៅ Channel នេះម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូមេរៀនថ្មីៗក៏ដូចជាផ្ដល់នៅកម្លាំងចិត្តសម្រាប់លោកខ្ញុំបាទសូមអរគុណច្រើន